កាលចំនួនដំបូង 6.44 អ៊ីងមកដល់ចំនួនទី2ក៏ 6.44 អ៊ីងដដែលតែដល់ចំនួនទី3ផ្លោះមក 6.9 អ៊ីងចឹងមកអញ្ចឹងឆ្នាំក្រោយលោតទៅដល់ប្រមាណអ៊ីងទៀតនិយាយលេងទេអូខេសួស្តីអ្នកទាំងអស់គ្នាខ្ញុំបានម៉ៃនេះគឺជា Fabulous Model ចំនួនទី3ត្រកូល Mi Mix របស់ Xiaomi ហៅថា Xiaomi Mi Mix 3ដែលមានអេក្រង់សែនធំមហិមាលើអស់ Model នានានៅក្នុងក្រុមហ៊ុនមួយនេះចាប់កាន់វានេះនៅក្នុងដៃភ្លាមមានអារម្មណ៍ថាវាធំមែនតែនព្រោះខ្ញុំធ្លាប់តែកាន់ 5.5 អ៊ីងជាប់ដល់ពេលមកប្រើ 6.9 អ៊ីងមួយរយៈមកហើយសាកទៅកាន់ 5.5 អ៊ីងវិញនិយាយតាមត្រង់អារម្មណ៍ពីបាហាថ្លែងគឺមានអារម្មណ៍ថាទូរស័ព្ទរបស់ខ្ញុំអីក៏តូចមែនលោកព្រះអារម្មណ៍នេះមានតែអ្នកធ្លាប់កាន់អាធំហើយមកកាន់អាតូចវិញទេមិនយល់ខ្ញុំប្រើតែ 5.5 អ៊ីងទេហើយអញ្ចឹងដល់ពេលមកសាកកាន់ Mi Mix 3នេះគឺវាផ្លាស់ប្ដូរចំណាប់អារម្មណ៍ខ្ញុំស្ទើរតែមួយរំពេចតែម្ដងព្រោះថាទំហំអេក្រង់ 6.9 អ៊ីងរបស់វានេះអាចបង្ហាញបានធំទូលាយមែនតែននៅក្នុងកម្រិត Full HD+ 1080 x 2160 pixel ជាមួយនឹងកម្រិត aspect ratio 18:9 ក្នុងកម្រិតដង់ស៊ីតេអេក្រង់ 350 ppi ថ្មីត្បិតតែកម្រិតអេក្រង់มันបង្កើនមែនប៉ុន្តែក្រុមហ៊ុនបានអះអាងថាវាបង្ហាញពន្លឺបានភ្លឺជាងមុនដល់ទៅ 19% និងមានកម្រិត contrast ច្បាស់ជាងមុន 50% ឯណោះពិសេសវាអាចបង្ហាញបានពណ៌បានដិតដែលយើងអាចរីករាយជាមួយនឹងការប្រើប្រាស់វាបានវានេះមិនត្រឹមតែយកតែរូបរាងទេមើលតែកាមេរ៉ាខាងក្រោយខ្លួននេះក៏ព្រឺដែរធំជាង OnePlus 5 2ទៅ3ដងទៅទៀតក៏ប៉ុន្តែ sensor របស់វានេះមិនបានរីកមាឌទៅតាមទេរីកតែរូបរាងខាងក្រៅតែប៉ុណ្ណោះនៅផ្នែកខាងស្ដាំយើងនៅតែទទួលបានប៊ូតុងសម្លេងនិងប៊ូតុង power រីឯខាងឆ្វេងទទួលបានរន្ធដាក់ SIM card និង memory ចំពោះខាងលើមានរន្ធដុតកាសរន្ធស្រូបសម្លេងមួយនិងជាពិសេសរន្ធ IR blaster សម្រាប់បញ្ជាគ្រឿងអេឡិចត្រូនិកចំណែកឯខាងក្រោមវិញមានរន្ធសាកប្រភេទ C អមដោយរន្ធ speaker ទាំងសងខាងចំណែកខាងក្រោយក្រៅពីកាមេរ៉ាភ្លោះវាក៏មានទ្រនាប់ scan ម្រាមដៃដែល scan បានលឿនដោយមិនចាំបាច់ដាស់អេក្រង់មុនក៏បានដែរ Mi Mix 3គឺជា Fabulous ដែលស្ថិតនៅក្នុងកម្រិតល្អបង្គោលមួយដោយប្រឡងបានពិន្ទុ 19,9184 ពីកម្មវិធី AnTuTu Chip ដែលវាប្រើជារបស់ក្រុមហ៊ុន Qualcomm មានលេខ Snapdragon 636មាន CPU 8គ្រាប់អាចរត់នៅក្នុងល្បឿន 1.8 GHz និងប្រើ GPU Adreno 509ជាមួយនឹងស្ប៉េកប៉ុណ្ណេះគឺវាអាចលេងហ្គេម smartphone ទាំងអស់បានដោយគ្មានបញ្ហាក៏ប៉ុន្តែត្រូវទម្លាក់ graphic ចុះបន្តិចទើបអាចលេងហ្គេមដែលមាន graphic ច្បាស់បាន Xiaomi បញ្ចេញ Mi Mix 3នេះមកពីជម្រើសមួយមាន RAM ទំហំ 4G និងអង្គចងចាំ 64 GB និងមួយទៀតមាន RAM ទំហំ 6G និងអង្គចងចាំ 128 GB សម្រាប់អ្នកប្រើប្រាស់ជ្រើសរើសទៅតាមការពេញចិត្តចង់បានរបស់ពួកគេបន្ថែមពីនេះ Mi Mix 3ក៏ត្រូវបានបើកសិតឲ្យបន្ថែម memory ខាងក្រៅដល់ទៅ 256 GB ផងដែរបើសិនជាមានមតិគិតថាវាស្ទើរទំហំឃ្លាំងស្តុកស្បៀងវាដំណើរការដោយប្រព័ន្ធប្រតិបត្តិការ Android 8.1 Oreo ស្រោបដោយស្បែក MIUI ចំនួន 6.5 របស់ Xiaomi ផ្ទាល់ហើយនៅក្នុង MIUI ចំនួនថ្មីនេះក៏មិនមានអ្វីប្លែកច្រើនដែរដូចដែលអ្នកទាំងអស់គ្នាបានឃើញកន្លងមកហើយនៅក្នុងការបង្ហាញពី model Mi Mix 2S និង Mi 8គឺវាមិនមានអ្វីប្លែកពីគ្នាទេកាលឆ្នាំមុនវាមានតែមួយគ្រាប់ទេតែឆ្នាំនេះបើនៅតែដាក់មួយគ្រាប់មិនបានស្ទៀវសម័យនេះទៅហើយតើតែពីរគ្រាប់បានឆាប់មានគេតម្លាក់លេខអញ្ចឹងជាមួយនឹងកាមេរ៉ាខ្លួននេះវានឹងក្រនបើជាងមុនដោយការចាប់យករូបភាពបានធំជាងមុននិងលឿនជាងមុនអរគុណទៅដល់កាមេរ៉ាគោលទំហំ12 megapixel sensor Sony IMX63 aperture 1.9 និងមានកាមេរ៉ាជំនួយ5 megapixel ដែល Xiaomi ហៅថា AI dual camera នេះឯងព្រោះវាធ្វើការកាន់តែល្អនៅកលៈទេសៈខ្សោយពន្លឺនិងមិនឲ្យពន្លឺអំពូលចាំង flare ផងដែរ
ចំណែកឯកាមេរ៉ាខាងមុខវិញមានទំហំ8 megapixel aperture 2.0 ដែលមានភ្លើង LED នៅខាងមុខហើយវាក៏មានបច្ចេកវិទ្យា AI ដែលអាចថតព្រៀបទៅខាងក្រោយដោយប្រើប្រាស់កាមេរ៉ាតែមួយគ្រាប់ប៉ុណ្ណោះទៅលើការថតវីដេអូគឺវាអាចថតបានទៅដល់កម្រិត 4K ក៏ប៉ុន្តែសាច់វីដេអូរៀងកាត់បន្ថយគុណភាពបន្តិចជាធម្មតាទេរូបរាងធំតម្រូវការប្រើប្រាស់ថ្មក៏ទាមទារទំហំទៅតាមនោះដែរអញ្ចឹងសម្រាប់ Mi Mix 3 នេះត្រូវបានផ្គត់ផ្គង់នៅទំហំថ្មលំដាប់ល្អតែម្ដងទំហំ 5500 mAh ដែលធំជាងមុន 200 mAh ហើយក្រុមហ៊ុនក៏បានអះអាងថាវាអាចប្រើប្រាស់ធម្មតាបានដល់ទៅ2ថ្ងៃយ៉ាងងាយនិងទុក Standby ចោលបាន1ខែណោះបន្ថែមពីនេះទៅទៀតវាក៏ប្រើប្រាស់រន្ធសាកថ្ម USB ប្រភេទ C ត្រួតត្រងជាមួយនឹងបច្ចេកវិទ្យាសាកថ្ម Lens Quick Charge 3.0 ផងដែរសម្រាប់ពេលនេះវាមានដាក់លក់នៅតាមបណ្ដាហាងលក់ទូរស័ព្ទដៃទំនើបផ្សេងៗនៅក្នុងស្រុកយើងហើយជាមួយនឹងតម្លៃ$289ឡើងទៅដែលនេះគឺជាតម្លៃមួយសមរម្យមែនទែនធៀបទៅនឹង model ដែលកំពុងតែវាលក់នៅក្នុងទីផ្សារ smartphone ក្នុងពាក់កណ្ដាលឆ្នាំ2018ក្រោមការជះលុយប្រមាណសិលឹកនេះស្របសេចក្តីមកវានេះមិនមែនឃ្លោកតែមៀតទេតែវាផ្ដល់នៅតម្រូវការជាច្រើនដែរដែលអ្នកប្រើប្រាស់គ្រប់ស្រទាប់អាចយកមកធ្វើជាជំនួយការប្រចាំថ្ងៃសម្រាប់ការប្រើប្រាស់ទូទៅបានវាមិនមែនសម្រាប់ហ្គេមកម្រិតធំមែនតែបើអ្នកប្រកាសថាទិញវាមិនដើម្បីហ្គេមទេនោះវានេះគឺជាជម្រើសល្អមួយដែលអ្នកគួរតែគិតគូរហើយមិនតែប៉ុណ្ណោះចំណែកបាន IR Blaster មួយទៀតអរគុណអ្នកទាំងអស់គ្នាសម្រាប់ការទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់បើសិនជាចូលចិត្តសូមជួយលើកទឹកចិត្តខ្ញុំដោយ Like វីដេអូនេះផងឬ Sub ដាក់កណ្ដឹងម្នាក់មួយបើសិនជាអ្នកមកថ្មីហើយយើងនឹងជួបគ្នាម្ដងទៀតនៅវីដេអូក្រោយជោគជ័យពីមុខជំនួញជាអ្វីដែលខ្ញុំទទួលបានហើយខ្ញុំកាន់តែទទួលវាបន្ថែមទៀតសម្រាប់ការរស់នៅរបស់គ្រួសារខ្ញុំដែលកាន់តែជោគជ័យរាល់សេវាកម្មខ្ញុំបានបំពេញយ៉ាងល្អសម្រាប់អតិថិជនរបស់ខ្ញុំហើយខ្ញុំក៏កាន់តែបំពេញយ៉ាងល្អឥតខ្ចោះថែមទៀតសម្រាប់សកម្មភាពប្រចាំថ្ងៃនៃការរស់នៅរបស់ខ្ញុំគ្រប់កលៈទេសៈគឺសុទ្ធតែជាសុភមង្គលការរស់នៅដ៏ប្រសើរដែលគ្មានទីបញ្ចប់ចាប់ផ្ដើមទទួលយកការរស់នៅជាមួយភាពជោគជ័យក្នុងវិឡាផ្លោះមុតថ្មីរបស់បុរីពេញហួតបុរីពេញហួតធ្វើឲ្យជីវិតលោកអ្នកកាន់តែមានន័យ